ប្រធានទីដប់ប្រាំបួនខែវិច្ឆិកាឆ្នាំ2022នេះឯកឧត្តមវឿងដេញហ្វេប្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានដឹកនាំគណៈប្រតិភូរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមអញ្ជើញមកចូលរួមក្នុងកិច្ចប្រជុំអន្តរសភាអាស៊ានអាយប៉ាលើកទី41ចាប់ពីថ្ងៃទី20ដល់ថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2022នៅសណ្ឋាគារសុខាភ្នំពេញ អញ្ជើញធ្វើបដិសន្ធារកិច្ចស្វាគមន៍គណៈប្រតិភូដល់ចំណតអាកាសយានដ្ឋានអន្តរជាតិភ្នំពេញរួមមានឯកឧត្តមគតិសេដ្ឋាបណ្ឌិតឈៀមជីបអនុប្រធានទី1រដ្ឋសភាឯកឧត្តមឈៀងវុនប្រធានគណៈកម្មការទី2នៃរដ្ឋសភាឯកឧត្តមស៊ូយ៉ារ៉ាប្រធានគណៈកម្មការទី5នៃរដ្ឋសភាឯកឧត្តមលោកជំទាវសមាជិកសមាជិការដ្ឋសភា បន្ទាប់មកឯកឧត្តមវឿងដិញហ្វេប្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់អញ្ជើញដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធនៅវិមានឯករាជ្យក្នុងនោះក៏មានការអមដំណើរដោយឯកឧត្តមសុយារ៉ាប្រធានគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិខូស្នាការនិងព័ត៌មានទទួលបដិសន្ធារកិច្ចពីសំណាក់ឧត្តមសេនីយ៍តូពូវណ្ណៈមេបញ្ជាការស្ដីទីយុទ្ធភូមិភាគពិសេស តមកឯកឧត្តមវឿងដេញហ្វេប្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានអញ្ជើញទៅមណ្ឌលវិមានព្រះបរមរូបព្រះបរមរតនកោដដើម្បីគោរពនិងថ្វាយកម្រងផ្កាព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតអមដំណើរដោយឯកឧត្តមសុយារ៉ាប្រធានគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិខូស្នាការនិងព័ត៌មាននិងទទួលបដិសន្ធារកិច្ចពីសំណាក់ឯកឧត្តមឈី រដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំង
បន្ទាប់ពីបានថ្វាយកម្រងផ្កានៅគោរពព្រះវិញ្ញាណខន្ធព្រះករណាព្រះមហាវីរៈក្សត្រព្រះវររៈរាជបិតាជាខ្មែរព្រះបរមរតនកោជទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ឯកឧត្តមវឿងដេញហ្វេប្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានបន្តដំណើរអញ្ជើញទៅដាក់កម្រងផ្កាគោរពវិញ្ញាណខន្ធនៅវិមានមិត្តភាពកម្ពុជាវៀតណាមអមដំណើរដោយឯកឧត្តមស៊ូជារ៉ាប្រធានគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិខូស្នាការនិងព័ត៌មាននិងទទួលបដិសណ្ឋារកិច្ចពីសំណាក់លោកនួនផារ៉តអភិបាលរងនៃគណៈអភិបាលរាជធានីភ្នំពេញព្រមទាំងមន្ត្រីជាន់ខ្ពស់ជាច្រើនរូបទៀតផងដែរ សូមបញ្ជាក់ថាដំណើរទេសនកិច្ចផ្លូវការរបស់ឯកឧត្តមវឿងដេញហ្វេប្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមនៅព្រះរាជាណាចក្រកម្ពុជាបញ្ជាក់ច្បាស់អំពីការបដិញ្ញាចិត្តយ៉ាងមោះមុតរបស់ប្រទេសទាំងពីរក្នុងការលើកកម្ពស់និងពង្រឹងនូវទំនាក់ទំនងល្អប្រពៃដែលមានស្រាប់និងភាពជាដៃគូយុទ្ធសាស្ត្រព្រមទាំងកិច្ចសហប្រតិបត្តិការរវាងកម្ពុជាវៀតណាម ទាំងក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីសម្រាប់ផលប្រយោជន៍ទៅវិញទៅមករវាងប្រទេសទាំងពីរ